รียบสู่ศาสตร์เจตไมบาทสมอคุณThank you.
ជាមួយស្នេហាអ្នកមកសុំអត់ស្នេហ៍យល់ព្រមចង់លោកមានស្រួលស្រឡាញ់ទឹកក្នុងមេបងហថាសុំពីករណាបើគ្មានក្តីមេត្តាមនុស្សប្រកបជាមួយស្រីមែនមែនមានពីមួយថ្ងៃបើស្រឡាញ់នឹងចំណែនវៃវៃមួយជាជូនចាស់ណែសុំពីអានិតចាំស្រឡាញ់ពេកពេលដូចជាគ្នាអំជាចាប់ស្នេហ៍អូនស្រែកមេបន្តិចបំមកសូមអរគុណសូមអរគុណសូមចម្លែងស្វាគមន៍ឲ្យខ្លាំងខ្លាំងដល់លោកព្រាបសុវត្ថិបាទបាទលោកព្រាបសុវត្ថិសូមអរគុណប្រសិនបើស្រឡាញ់គាត់មិនបាច់ចំណាយអ្វីទេចំណាយតែលុយបានហើយបាទចំណាយតែភក្តីភាពចំណាយតែចិត្តស្រឡាញ់លោកទៅបានហើយមិនអញ្ចឹងទេបាទបាទខ្ញុំបាទក៏សូមអរគុណដល់ម៉ូតូរ៉ូឡាបាទបាទម៉ូប៊ីថែលម៉ូប៊ីថែលបាទដែលបានជាមកឧបត្ថម្ភមកកម្មវិធីនៅក្នុងកម្មវិធីនេះបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទបាទសូមសម្រាប់បន្តិចចុះហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់ឯកឧត្តមអភិបាលរងរាជធានីភ្នំពេញផងដែរដែលបានផ្ដល់កិត្តិយសចូលរួមនៅក្នុងកម្មវិធីនេះហើយក៏សូមថ្លែងអំណរគុណដល់បងប្អូនប្រិមិត្តទស្សនិកជនទាំងអស់ដែលអញ្ជើញមកពីរាជធានីភ្នំពេញក៏ដូចជាបងប្អូនដែលនៅក្រុងព្រះសីហនុផ្ទាល់តែម្ដងដែលបានចូលរួមហើយផ្ដល់នឹងកម្លាំងចិត្តដល់សិល្បករសិល្បករនីយើងក៏ដូចជាអបអរសាទរបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំថោះឯកសកពុទ្ធសករាជ2543នេះបទចម្រៀងចំនួន3បទនឹងចូលមកបំពេញអារម្មណ៍លោកនាងកញ្ញាជាបន្តទៀតហើយបទទី1មានចំណងជើងថាអញ្ចឹងឬស្នេហាដែលដកស្រង់ចេញពីខ្សែភាពយន្តភាគកើតតាំងពីជាតិណារឿងនេះក៏មានបញ្ចាំងតាមកញ្ចក់ទូរទស្សន៍ជាតិកម្ពុជាក្រុងព្រះសីហនុផងដែរហើយបទទី2មានចំណងជើងថាស្នេហ៍ជាយូបកស្រាយជូនដោយអ្នកស្រីហឹមស៊ីវ៉ុនបទទី3មានចំណងជើងថាសុំស្នេហ៍តាមផ្លូវបកស្រាយជូនដោយកញ្ញាទូចសុនិចក៏ប៉ុន្តែមុននឹងកំសាន្តជាមួយនឹងបទចម្រៀង3បទនេះសូមជួបជាមួយនឹងThank you.
ជាយូរស្នាដៃនិពន្ធរបស់លោកវ៉ៃសំអាងThank you.
គុណអស់លោកលោកស្រីចាហើយនៅពេលនេះនេះខ្ញុំក៏សូមថ្លែងអំណរគុណចាចំពោះក្រុមហ៊ុន Mobitel ចាគឺថាទូរស័ព្ទ012ដែលបានផ្ដល់កិត្តិយសឲ្យនាងខ្ញុំមកចូលរួមនៅក្នុងកម្មវិធីប្រគំតន្ត្រីដែលរៀបចំឡើងដោយស្ថានីយ៍ទូរទស្សន៍រាជធានីភ្នំពេញប៉ុស្តិ៍លេខ3រួមសហការជាមួយនឹងក្រសួងព័ត៌មានរបស់ក្រុងព្រះសីហនុរួមជាមួយនឹងទូរទស្សន៍ជាតិកម្ពុជាដែលបន្តនៅក្នុងផ្សាយនៅក្នុងក្រុងព្រះសីហនុនេះចា។ហើយជាពិសេសនេះខ្ញុំសូមអរគុណចំពោះលោកអុកញ៉ាកិត្តមេងដែលបានចា។គឺជាបាទលោកអុកញ៉ាជានាយកក្រុមហ៊ុន Mobitel ចា។ចា។សូមអរគុណអស់លោកចា៎ហើយបន្តិចទៀតនេះនេះខ្ញុំចេញមកកម្ដៅអារម្មណ៍អស់លោកសាជាថ្មីប៉ុន្តែជ្រាបក្នុងឱកាសពេលនេះនេះខ្ញុំសូមប្រសិទ្ធិពរជ័យជូនដល់អស់លោកលោកស្រីនិងបងប្អូនប្រជាជនខ្មែរទាំងអស់នៅក្នុងឆ្នាំថ្មីនេះសូមបានប្រកបតែនឹងពុទ្ធពរទាំង5ប្រការនិងសេចក្តីសុខសេចក្តីចម្រើនតរៀងតែចាសូមអរគុណបាទសូមសម្រាប់បន្តិចសិនបាទនៅក្នុងឱកាសនេះខ្ញុំបាទសូមថ្លែងអំណរគុណសាជាថ្មីម្ដងទៀតដល់សាលាក្រុងព្រះសីហនុក៏ដូចជាមន្ទីរព័ត៌មានក្រុងព្រះសីហនុបានសហការជាមួយនឹងទូរទស្សន៍រាជធានីភ្នំពេញប៉ុស្តិ៍លេខ3ហើយក្រុមការជួយឧបត្ថម្ភពីក្រុមហ៊ុន Mobitel ទូរស័ព្ទដៃ012ដែលបានបង្កើតនឹងការប្រគំតន្ត្រីដើម្បីអបអរសាទរចូលឆ្នាំថ្មីគឺឆ្នាំថោះឯកសារពុទ្ធសករាជ2543នេះហើយនៅពេលនេះសូមអញ្ជើញឯកឧត្តមលោកជំទាវអស់លោកលោកស្រីប្រិមិត្តទូរទស្សនិកជនកំសាន្តជាមួយនឹងបទចម្រៀងចំនួន2បទទៀតដែលបទទី1បកស្រាយជូនដោយលោកនុបបញ្ញរិទ្ធមានចំណងជើងថាជាធម្មតាដែលដកស្រង់ចេញពីខ្សែភាពយន្តភាគចុងភៅគ្មានចំណាត់ថ្នាក់ដែលមានបញ្ចាំងតាមកញ្ចក់ទូរទស្សន៍រាជធានីភ្នំពេញប៉ុស្តិ៍លេខ3ក៏ដូចជាទូរទស្សន៍ជាតិកម្ពុជាក្រុងព្រះសីហនុផងដែរហើយនឹងបទទី2គឺបកស្រាយជូនដោយតារាកំប្លែងជួងជីហៅនីកុយដែលមានចំណងជើងថាណែអាម៉ាប់ក៏ប៉ុន្តែមុននឹងកំសាន្តជាមួយនឹងបទចម្រៀងសូមអនុញ្ញាតជួបជាមួយនឹង Mobitel 012សិនបាទសូមអរគុណThank you.
ាតដល់ខ្ញុំម្ដងទៀតបាទគឹមសុវត្ថិសូមជម្រាបជូនដំណឹងដល់បងប្អូនផងដែរបាទសូមមេត្តាគុំឈរចងៃចងាងពេលសម្ដាអង្គុយទៅហើយដល់ច្រានចុះច្រានឡើងមកកោហេតុអង្គុយអូនមកជួយមើលផងពីណាគេបោចសក់ណាហ្នឹងហើយមើលផងបើអង្គុយទៅមិនអញ្ចឹងទេដល់អង្គុយទៅគប់លេខគប់កើតបង្កើតបញ្ហាបាទសូមទាញចេញមកបាទអញ្ចឹងខ្ញុំបាទសូមជូនបទណែម៉ាប់ដូចតទៅបាទសូមអរគុណច្រើនអេគាត់ណាកំភុកអេមកមលដូចថាងបំណាអ៊ីអ៊ីដល់គៀងធំណាស់ដល់ឡាញ់លេចាំងជាតំណងឡាស្គងណែអាម៉ាប់សុំមកចាប់ដៃមួយម៉ាប់ម៉ាទាំងព្រួយក៏ជួយឲ្យស្គមស្រឡាញ់អាក្រក់បោះលើបោះក្រោមតែទិញអាល់ប៊ំពីសាមញ្ញអើយជួយផងជួយផងអាម៉ាប់ដែលកំស្ទើរបាំងចិត្តចែងអាយយយសពអាម៉ាប់មកប្រឡែងមកជាងលើឯងលើលោកណាប្រលឹងណែអាម៉ាប់ថតទៀតឡើងក៏មែនចូលចិត្តតែក្រែស្អប់ណាស់អង្រឹងថ្ងៃមុលអាម៉ាច់តែខ្សែសុភឹងមកនៃសុភឹងអូអមណាអាមកប្រឡែងមកជាងលើឯងលើលោកហាប្រលឹងណែអាមកធាត់ទៀតឡើងប្រមែចូលចិត្តដែលក្រែស្អប់ណាស់អង្រឹងថ្ងៃមុនឡើងម៉េចដាច់ខ្សែសុភឹងដល់ដេកសុភឹងជប់អស់ម្នាក់ហើយបាទសូមថ្លែងអរគុណផងដោយបាទនាយកចានៅពេលនេះនាងខ្ញុំសូមលើកយកបទចម្រៀងដែលដកស្រង់ចេញពីខ្សែភាពយន្តរឿងអនុស្សាវរីយ៍ថ្មីក្នុងបេះដូងចាស់ដែលមានបទដែលមានចំណងជើងថាបងវាចិត្តអូនកាត់បេះដូងដែលជាស្នាដៃនិពន្ធរបស់លោកវ៉ៃសំអាងចង់ដៃវាស្នាព្រះរា
បានផ្ដល់កិត្តិយសចំពោះនាងខ្ញុំសូមជម្រាបសួរចា៎នៅពេលនេះចូលដល់វត្តកាសមកទេសនាចា៎ដែលនិពន្ធដោយលោកផៃសំអាងដូច្នេះនាងខ្ញុំច្រៀងដូចតទៅសូមអរគុណThank you.
គុណចាស់ថ្ងៃនេះខ្ញុំសូមអរគុណដល់បងប្អូនដែលបានជួយលើកទឹកចិត្តដល់បងហើយក៏សូមថ្លែងអរគុណដល់លោកអុកញ៉ាគិតមេងចាស់ដែលបានផ្ដល់ជាកិត្តិយសដល់នាងខ្ញុំដែរនៅក្នុងជួយឧបត្ថម្ភ Movitel ដែរចាស់សូមអរគុណសារជាថ្មីចំពោះក្រុមហ៊ុន Momitel ដែលនាំចូលទូរស័ព្ទ012ដែលបានផ្ដល់កិត្តិយសជាតិផ្ដល់រូបនាងខ្ញុំចាស់បានមកជួបអស់លោកម្ដងទៀតចាស់សូមអរគុណមកទៀតតាតប៉ែកផ្នែកលឹបនេះឲ្យឃើញមកឯងមិនបានតាមដោយរុយក្បាលខាវចឹងនេះធម្មតាទេតែមានស្រីមានប្រុសហើយទៅថ្មោថ្មោតឯងមិនមកចាវគ្នាមកទេហីតែខ្ញុំមិនចង់ឃើញតប៉ែឯងទេអើមិនចង់ឃើញអីទៅចឹងមើលទៅអីចុះតោមាត់ទៅប៉ែច្រៀងហើយអញរំផងរំណបងកៃអើយាយចឹងចឹងទៅដូចមានជាតិវើបាយើនេះអើយចូលអីចូលម៉ែចូលអញមកអញអើយបាយើអញគួយនេះមើលណានេះអូយអាកម៉ាក់ម៉ាក់ម៉ាក់អូយអាកណប់ណប់ណប់អូយអាកណែណែណែអីខ្ញុំញប់ញប vì hô tờ nó hơi việc sắp tiết á vì thua nửa hướng sắp mà chắc màu dù ơi chào mà ớt đang màu dù ơi mà tao bị dù ơi nâng á à nó chơi lôi gì tiết này hả ôi mơ bong dù dù tớ sát nè nhưng mà ôi mục đôi cái đau bởi mẹ mục nhảy lên tê chỗ chân năm chân dừng lưu khỉa có mà đây bằng áp khỉa dừng lưu khỉa tụi vinh cho màu chân ấy niềng anh lược nhom chẳng nhom lược niềng anh nhàng nư à ta tay ta lược nẹp xe nhá lược kia lược mấy lược ta sao đó nghe ôi chàng ơi ơi à cái mẹ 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 à cái nộp nộp nộp
Ui, à cả nọ nọ nọ. Ui, à cả nhập nhập nhập. Ui, à cả nhẹ nhẹ nhẹ. Ê, ya ya lên cho anh chặt cho đâu đó. Nhẹ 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 nhẹ. Ui, à cả nhọ nhọ nhọ. Ui, à cả nhập nhập nhập. Ôi, trời chân nằm ở bà canh đi. Ui, à cả nhọ nhọ nhọ. Ơi, cái bài à bà ôn mong á. Nói đây chẳng à bà ôn nó chăng mà chứ đi. Nè, thuộc bùa là cái hồ chân nằm á. Ngo bài. Ngo bài. Nói xin. Mùi nam đang mùi cõi dạp thì dây. Nè. Ê. Anh khoai đó. Ui, à cả nọ nọ nọ. À cả nọp nọp nọp. À cả nọ nọ nọ. Ê. Ê. Ở toàn đang nghe này bà bà ôn á. Bà bà ôn á. Miền bà ôn á. Nhưng chơi bà ôn. Rồi mùa đây, chung miền bà ôn bày nẹ tiết á. Ôi bọn anh miền bọn bay nẹ tiết. À bọn chưa cần tự chạo, tự bay lên nó chú sọ hoài. Ngọt bay. Hồi à bọn bị nẹ một lần chú rùi nó sọ sọ mùi mùi. Hồi chồng mắt bắn tạo bọn chư anh chắc. À nó mới tranh bò ra thơ mày. Lúc này lúc ai là sông mơ mộc bọn tính mà bọn. Mơ mộc à có ăn có mơ. Ôi bọn à. Cái nhầm sông mê ta tới sông mơ xua sọc tóc. Ốt bàn tê mơ cả đào vi ốt bàn tê. À mắt bàn mình bàn. Vì yên. Yên nó cái chư ấy. Vì chư nâng á, yên tiên nâng á. Bọn bà khơi nhớ, xe bẹ ai viên khăn chăng. Ê ê ê ê vâng. Hãy bà khơi chả cháy xa phía bà ôn ôn. Anh chó là nó mấy chăng. Hãy đừng xa bó lùi mạch nhé. Xa bó lùi mạch bóng. Chị hào bia xa em mà xa em. Chăng đó. Ê biên chăng chăng. Ôi bóng á, ôn nó khơi nhớ. Bóng ai nhớ thơ lộp. Dương cả dương nó bị khám mê nhớ. Ô mà anh đã kênh. Nè ngay. Cả nâng dương mà non nếp em phân. Nè ngay. Ôn lăng bằng anh prom lăng. Ôn thả ôi lăng tới bằng anh prom lăng ấy. Thôi ông prom bên đây ôn anh lăng ấy. Mong đó đi mong nâng không. Nè ngay. Cả nâng ôn anh mình xin thật bất cả su. Nè ngay. Thôi đó lăng lăng nó mong ảnh mơ chân. Ê chứ chọn cái bánh. Ừ hãy ở đi. Chọn cái bánh này là bột cái bánh. Thôi đó chẳng mong ảnh mơ. Chẳng là kê nhưng mà anh nhàng hả. Nhưng mà, ồ, nhưng mà thật. Bọn á, bọn ai chăm trộm bớ, nhưng mà nhầm đâu bọn ai nhớ. Thôi chăng ồ. Nên ngay. Hãy bàn phê nụ bàn phê mau. Nên ngay bàn phê mau. À, hãy đó bàn phê mau, ồn em ngom này chơi. Bọn ai nhớ chồng vậy. Ồn em chơi chơi lãng, chơi lãng, sao bọn ông, mình ông phê. Nên ngay. Hãy ồn em chăm bọn bọn chơi xa cho ngọt. Hả? Biển chăng chăng có chèm bằng dây đấy. Ôi trời. Ôi. Này. Ôi thưa vừa chân tớ đả mùi nó lớn nó. Nó vọt phân ông ạ. Đấy. À mùi nó lớn đảm chơi nó vọt phân ông ạ. Nà sva nè. Vìm nà sva nó chơi xe lệ khao. À tê ơn dậy lên tí nạp bóng cây. Đi kết chân tớ bỏ chuông nè. Nè ngay chào bóng. Chào chào mấy chú chân nó mình đi lê sva. Trời ơi bóng. Mày nhàng. Bà bây ni. Lớp bay mà chia phrey. Công bà chia phrey gồm lên đá lên lớp bay thì xong. Nâng mẹ lớp bay mà chia phrey gì. Bì đi, bà ông đi. Ôi mà giang tiết cùng lên. Dồn bọt đánh vay. Cùng nôm kia lên. Chẹp tật tâu chẹp. Bởi thay chân chẹp chẹp tật nam. Mình thật ốp ốp ca mà đi. Có ốp chân tâm bình thường gì đi. Ôi khá chẹp tâu chẹp tật liền bài. Ít tật liền bài. Tật liền chán chẹp chú chú tâu. Bà cao bánh há chú. Vậy nha khá chú miên. Rồi thả ở cổ thân nạc đại sao chân bà này. Bà chân cô lên những ảm bọt đấy. Cùng lên bọt vay. Ôi chóp chóp. Ôi anh nó mà chia bây ấy. Đang lên vay đó. Bông à, à lấy chăm tích tiết nhầm telephone mà bằng anh á. Dì chăm telephone bằng anh lên mà anh bông. À đang nghe nè. Nè ngay, nhầm lấy cái bà bà đấy. Mình vô như phở à, sao đọc cốt. À lấy đọc cốt lên phở ai phở sao đọc pi. Chăng á. Tùm nè tùm nôn là hạ toàn chật. Chăng á. Ôi này chồng màn phè bông ngó bay ớt qua đi. Chăng á, nhầm chồng màn mùi đây. Nhầm mà cầm hôn bần nà này ớt mơ được lấy nà của mình này. Nè, cái bông xong của mình, cực khai thằng ô. Chăng bông nè, nâng à, sổ đọc pi nè. Ủa, chăng lỡ nè. Nhờ mùi mùi đâu. Chăng chăm nhầm xong mùi nè bông nè. Ờ, nhầm mùi nè. Chăng ô con bông tràn này, nhầm cất thằng lia sân này. Ô con tràn. Chà ô con chăng. Mà ô con tràn, xong mê ta bân lưu tiết đầy mùi mớ mà. Ôi. Mà nâng nè, con thật khó mà tiết đầy đi. Cà bật thì ông con là prap đi. Ôi, xuân chăn thà mò tiết đầy loài lục. Chăm mịt xuân. Ôi, đôi bụi khăn spò á. Mà sạch nè. Xem anh chênh rì cho mùi nông bọt đã tiện xong sáng đã chơi trong vạn cha cha cha. Thank you.
សូមអរគុណដល់លោកនាងស៊ុនចន្ទថាហើយកម្មវិធីយើងនឹងមានបទចម្រៀងពីរបទជាបន្តទៅទៀតហើយចំពោះបងប្អូនទស្សនិកជនដែលបានអញ្ជើញមកទស្សនានៅទីនេះកុំទាន់អញ្ជើញទៅណាព្រោះថាកម្មវិធីយើងនៅបន្តទៅមុខទៀតនៅបទចម្រៀងច្រើនបទណាស់ហើយនៅពេលនេះលោកអឹងរតាហៅទុយនឹងមានបទចម្រៀងមួយបទនឹងមានចំណងជើងថាទាយម្ដងមើលហើយបទទី2គឺបកស្រាយជូនដល់កញ្ញាខាត់សុខឃីមនិងលោកកុយមានចំណងជើងថាណែនាងក្រមុំក៏ប៉ុន្តែមុននឹងកំសាន្តជាមួយនឹងបទចម្រៀងសូមអនុញ្ញាតជួបជាមួយនឹង Mobitel Sro 12បន្តិចសិនខាត់ខោជាបុរសស្ត្រីមានរាសីអរណាទីម្ដងមើលសូមទីម្ដងមើលទីម្ដងមើលសូមទីម្ដងមើលទីប្រសីណាដែលមានពុនជាយៈអនុប្រកបជាធ្លាក់ទៅក្នុងរំដៅស្នេហាជួយឆ្លើយខោថោះជាបុរសស្ត្រីដែលមានស្័យអរណាជាកាឆ្នាំចោអមមានរាសីបវតជាប់នឹងនិស័យ
ឆ្លើយថាខំជាបដងស្ត្រីមានរាសីអរណាស់ម្ដងមើលសុំទូយឯម្ដងមើលពីម្ដងមើលសុំទូយម្ដងមើលពីប្រសិណាដែលមានគុំជាជាអញនឹងប្រកបជាធ្លាក់នៅក្នុងរំដៅសាហាព្រមលិខិតដែលលោកបានចាតាំងពីពេលយាយមកបាទសូមអរគុណសូមសំឡេងតែដៃមួយមកមកខ្លាំងខ្លាំងមកបាទបាទសូមអរគុណបាទបន្តទៀតជួបគ្នាមួយបាត់ទៀតបាទសូមអរគុណសូមជម្រាបលាបាទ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 គ្រូទាយមានយកកំប៉ុងជើងធូបមកទេទុកនៅក្រោយហ្មងទាយលោកព្រាបសវត្តអីខ្ញុំទាយឲ្យតើហ្មងហ្នឹងអញ្ចឹងទីថាថ្ងៃហ្នឹងត្រូវមកកំប៉ុងសោមសំដែងណាអញ្ចឹងហ៎អញ្ចឹងបានមេឃអត់ភ្លៀងណាបាទអញ្ចឹងបានថាបងចង់ឲ្យខ្ញុំទាយ